3 ជំរាបសួរកូនកូនទាំងអស់គ្នាសុខសប្បាយអរគុណចាអរគុណព្រះអង្គសម្រាប់សុវត្ថិភាពនិងសុខភាពដែលព្រះតែងតែការពារដល់កូនអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនថ្នាក់ទី4ចាអឺភាសាខ្មែរមេរៀនទី30ថ្ងៃនេះយើងរៀនអំពីល្បះនិងផ្នែកតាក់ទងនៃល្បះទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូបង្រៀនកូនឲ្យកូនយល់ពីផ្នែកនៃល្បះនីមួយនេះនីមួយអញ្ចឹងដើម្បីយើងដឹងពីផ្នែកល្បះនីមួយនីមួយសូមមើលនិយមន័យទាំងអស់គ្នាចា អញ្ចឹងល្បះនីមួយនីមួយមានកន្សោមពាក្យពីរសំខាន់គឺកន្សោមនាមប្រធាននិងកន្សោមកិរិយាកន្សោមនាមប្រធានគឺអ្វីដែលគេលើកមកនិយាយឯកន្សោមកិរិយានិយាយអំពីសកម្មភាពឬអំពើរបស់កន្សោមនាមប្រធាននោះវាមានកិរិយានៅជាមួយជានិច្ចចាអញ្ចឹងសូមកូនអានជាមួយអ្នកគ្រូម្ដងទៀតល្បះនីមួយនីមួយមានកន្សោម ពាក្យពីរសំខាន់គឺកន្សោមនាមប្រធាននិងកន្សោមកិរិយាកន្សោមនាមប្រធានគឺអ្វីដែលគេលើកមកនេះនិយាយឯកន្សោមកិរិយានិយាយអំពីសកម្មភាពឬអំពើរបស់កន្សោមនាមប្រធាននោះវាមានកិរិយាលើកជាមួយជានិច្ចចាអញ្ចឹងគឺចង់និយាយថាកន្សោមនាមប្រធានគឺជាអ្វីដែលគេគេលើកមកនិយាយវាឯកន្សោមកិរិយាគឺជា សកម្មភាពឬក៏ទង្វើឬក៏ជាអំពើដែលកន្សោមប្រធាននោះចាហើយវាមានកិរិយាសព្ទជានិច្ចតោះឥឡូវយើងមកមើលល្បះដែលអ្នកគ្រូបានសរសេរចាអញ្ចឹងនេះល្បះដែលអ្នកគ្រូបានសរសេរគឺមាន3ល្បះខ្ញុំរស់នៅតំបន់ភ្នំទី2កសិករជួលដីតាមដំឡូងគ្រួសារពុសុកដាំសណ្ដែកនៅសំទោសគ្រួសារពុសុកដាំសណ្ដែកដីនៅពេលទឹកស្រកតោះឥឡូវយើងមកមើលកន្សោមនាមប្រធានអញ្ចឹងកន្សោមនាមប្រធានគឺពាក្យថាអីគេក៏ខ្ញុំចាព្រោះខ្ញុំគឺជាអ្វីដែលគេលើកមកនិយាយចា ដល់ពេលកន្សោមកិរិយាអញ្ចឹងគេប្រាប់ថាកន្សោមកិរិយាជាអីក៏កន្សោមកិរិយាគឺជាសកម្មភាពឬក៏អំពើដែលកន្សោមនាមជាអ្នកធ្វើហើយមានពាក្យកិរិយានៅជាមួយជាជានិច្ចអញ្ចឹងនេះអញ្ចឹងពាក្យកិរិយាវាមានពាក្យកិរិយានៅក្នុងនឹងដែរណាអញ្ចឹងរស់នៅតំបន់ភ្នំអញ្ចឹងនេះគឺជាកន្សោមកិរិយាតោះឥឡូវយើងមើលអឺបាក់ទី2កសិករជួលដីតាមដំដំឡូងអញ្ចឹងកន្សោមនាមប្រធានគឺជាកសិករឯភ្ជួរដីដាំដំឡូងអឺគឺជាកន្សោមកិរិយាដោយសារតែវាមានពាក្យថាជួរជាកិរិយាសព្ទនៅជាមួយដែរអញ្ចឹងវាគឺជាកន្សោមកិរិយាតោះឥឡូវយើងមកមើលល្បះទី3គ្រួសារពុសុកដាំសណ្ដែកដីនៅពេលទឹកទឹកស្រកចឹងគ្រួសារពុសុកនេះគឺជាកន្សោមនាមប្រធានរីឯដាំសណ្ដែកដីនៅពេលទឹកស្រកគឺជាកន្សោមកិរិយាហើយដោយសារតែវាមានពាក្យដាំដែលជាកិរិយានៅជាមួយអញ្ចឹងកន្សោមកិរិយាគឺវាគឺជាសកម្មភាពអំពើរបស់កន្សោមកន្សោមនេះកន្សោមប្រធានហើយវាមានពាក្យកិរិយានៅជាមួយជាជានិច្ចអញ្ចឹងអឺពាក្យខ្ញុំពាក្យកសិករពាក្យគ្រួសារពុសុកគឺជាកន្សោមប្រធានរស់នៅតំបន់ភ្នំគឺជាកន្សោមកិរិយាភ្ជួរដីដាំដំឡូងគឺជាកន្សោមកិរិយាដាំសណ្ដែកដីនៅពេលទឹកស្រកគឺជាកន្សោមកិរិយាអញ្ចឹងមេរៀននេះគឺចាប់តែប៉ុណ្ណេះហើយអ្នកគ្រូសង្ឃឹមថាកូនអាចនឹងស្វែងយល់ពីកន្សោមប្រធាននេះសំទោសជាអឺពីកន្សោមនាមប្រធាននិងកន្សោមកិរិយាបានបានត្រឹមត្រូវបន្ថែមទៀតនឹកតែខ្លួនឯងមានចម្ងល់អាចសួរអ្នកគ្រូបាន។